លោកវរៈស្នៃឯកឌីមេត្រូសុតនីឆេនកូបានលើកឡើងពីគោលបំណងក្នុងការពង្រីកកិច្ចសហប្រតិបត្តិការយោធារវាងអ៊ុយក្រែនកម្ពុជាក្នុងខណៈពេលដែលកងទ័ពអ៊ុយក្រែនកំពុងធ្វើបច្ចុប្បន្នភាពលើប្រព័ន្ធបច្ចេកវិទ្យាដោយអះអាងថាអ៊ុយក្រែនបានត្រៀមខ្លួនរួចជាស្រេចសម្រាប់កិច្ចសហប្រតិបត្តិការជាមួយកម្ពុជាលោករ៉ាស្នៃអាយឌីមេត្រូសុតនីឆេនកូនាយកការិយាល័យអនុព័ន្ធយោធាអ៊ុយក្រែនប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅរដ្ឋធានីហាណូយប្រទេសវៀតណាមបានលើកឡើងនៅគោលបំណងនេះក្នុងឱកាសដែលនាយឧត្តមស្នងវង្សពិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារក្នុងជំនួបដែលធ្វើឡើងនៅអគ្គបញ្ជាការដ្ឋានលោករ៉ាស្នៃអាយឌីមេត្រូសុតនីឆេនកូបានថ្លែងអំណរគុណចំពោះលោកអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទកម្ពុជាដែលបានផ្តល់ពេលវេលាដ៏មានតម្លៃសម្រាប់ជំនួបពិភាក្សាដោយលោកនាយការិយាល័យអនុព័ន្ធយោធាអ៊ុយក្រែនប្រចាំកម្ពុជាបានចាត់ទុកជំនួបនេះថាជាឱកាសដ៏ល្អក្នុងការពង្រីកទំនាក់ទំនងវិស័យយោធាប្រទេសទាំងពីរដើម្បីបង្កើនទំនាក់ទំនងអ៊ុយក្រែនកម្ពុជាឲ្យកាន់តែជិតស្និទ្ធនិងស៊ីជម្រៅថែមទៀតលោករ៉ាស្នៃអាយនាយការិយាល័យអនុព័ន្ធយោធាអ៊ុយក្រែនក៏បានស្នើឲ្យមានការផ្លាស់ប្តូរទស្សនកិច្ចរបស់គណៈប្រតិភូកងទ័ពរវាងប្រទេសទាំងពីរផងដែរជាកិច្ចឆ្លើយតបនៅក្នុងជំនួបនាថ្ងៃទី9ខែឧសភាដដែលលោកនាយឧត្តមស្នងវង្សពិសេនបានលើកឡើងពីស្ថានភាពមួយចំនួននៅកម្ពុជាជាពិសេសសន្តិភាពដែលកើតមានក្នុងរយៈពេល26ឆ្នាំចុងក្រោយនេះក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចតេជោហ៊ុនសែនបានបិទបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាក្រោមនយោបាយឈ្នះឈ្នះនាំមកនូវសន្តិភាពពេញលេញមានការឯកភាពជាតិឯកភាពទឹកដីនិងមានការអភិវឌ្ឍលើគ្រប់វិស័យលោកវង្សពិសេនបានរំលឹកថាកម្ពុជាអ៊ុយក្រែនមានទំនាក់ទំនងការទូតជាផ្លូវការជាមួយគ្នាតាំងពីឆ្នាំ1992ដែលមកដល់ពេលបច្ចុប្បន្ននេះមានវ័យ32ឆ្នាំហើយលោកវង្សពិសេនបានថ្លែងអំណរគុណដល់រដ្ឋាភិបាលនៃប្រទេសអ៊ុយក្រែនដែលបានជួយបណ្ដុះបណ្ដាលនិស្សិតកម្ពុជាក្នុងអំឡុងទសវត្ស80ដែលជាធនធានមនុស្សមានសមត្ថភាពក្នុងការអភិវឌ្ឍប្រទេសកម្ពុជារហូតមកដល់ពេលបច្ចុប្បន្នលោកនាយឧត្តមសេនីយ៍អគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទកម្ពុជាបានអះអាងថាកម្ពុជានឹងបន្តគាំទ្រសំណើរបស់អ៊ុយក្រែនក្នុងការចូលជាដៃគូសន្តិភាពតាមវិស័យរបស់អាស៊ានហើយក្រៅពីនេះលោកវង្សពិសេនក៏បានរំលឹកថាកម្ពុជាក៏បានផ្តល់ជូនការបណ្តុះបណ្តាលក្នុងក្របខ័ណ្ឌមនុស្សធម៌ដល់អ្នកដោះមីនអ៊ុយក្រែនកាលពីឆ្នាំ2023កន្លងទៅនៅប្រទេសកម្ពុជា។